តសរគជនជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសនឹងបញ្ជាក់យ៉ាងច្បាស់ថាដើម្បីជាបភិបោរនៅរបស់ប្រជាពលរដ្ឋមិនដំឡើងថ្លៃអាកាសនេះឡើយទោះបីជារដ្ឋត្រូវខាត់បង់ថាវិការរ៉បរយលៀនដលែក្នុងមួយឆ្នាំក៏ដោយ រ <kritik> ដ <therapeuticogan tourist public2> ្ឋរដ្ឋភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបានប្រកាសនិងបញ្ជាក់យ៉ាងច្បាស់ថាមិនបន្តឡើងថ្លៃអាកាសចរណ៍នោះទេបើទោះបីរដ្ឋត្រូវខាត់បងក្នុងទឹកប្រាក់រាប់រយលានដុល្លារក្នុងមួយឆ្នាំក្តីដើម្បីសម្រួលដល់ការលំបាករបស់បងប្អូនប្រជាពលរដ្ឋដោយសារបញ្ហាវិបត្តិជំងឺកូវីដ -19 និងបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យវត្ថុធាតុដើមដែលផលិតថាមពលអាកាសចរណ៍និងការនាំចូលអាកាសចរណ៍ពីប្រទេសជិតខាងមានការកើនឡើងជាបន្តបន្ទាប់ សម្រាប់ឆ្នាំ2022រាជរដ្ឋាភិបាលបានចេញថ្លៃខាតលើអក្សិសនីជិត200លានដុល្លារអាមេរិកតាមស្ថានភាពនៃការឡើងថ្លៃវត្ថុធាតុដើមនិងបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនរដ្ឋាភិបាលត្រូវដំឡើងថ្លៃអក្សិសនីប៉ុន្តែរដ្ឋាភិបាលមិនបានដំឡើងថ្លៃអក្សិសនីទេតែទុបីជាមានការខាត់បងយ៉ាងណាក៏ដោយដើម្បីលើកកម្ពុជាជីវភាពរស់នៅរបស់ប្រជាពលរដ្ឋផង និងដើម្បីតាក់ទាញវិនិយោគមកកាន់កម្ពុជាឲ្យកាន់តែច្រើនផងដែរជាមួយគ្នានេះការវិនិយោគលើវិស័យធម៌ពលអគិសេនីនៅម្ដងអគិសេនីក៏ត្រូវបានបង្កើនជាបន្តបន្តដើម្បីឈានទៅដល់ការពង្រឹងសន្តិរភាពគុណភាពប្រសិទ្ធភាពព្រមទាំងឯករាជ្យភាពក្នុងវិស័យអគិសេនីនៅកម្ពុជា លោកចំវិសិដ្ឋប្រធានអាជ្ញាធរអគ្គិសនីកម្ពុជាបានបញ្ជាក់ថានៅឆ្នាំ2022កម្ពុជាផលិតថាមពលអគ្គិសនីបាន78%ខណៈថាមពលអគ្គិសនីតែ20%បំណុលចេញពីប្រទេសឡាវវៀតណាមនិងថៃបច្ចុប្បន្ននេះកម្ពុជាមានលទ្ធភាពផលិតថាមពលនៅក្នុងស្រុកបាន3464មេកាវ៉ាត់ដែលផលិតចេញពីថាមពលពលព្រះអាទិត្យវាលរីអគ្គិសនីជុំម៉ាឃ្យូងថ្មនិងព្រេងឲ្យដំណើរការប្រើប្រាស់អគ្គិសនីគ្រប់បំផុតបច្ចុប្បន្ននេះត្រឹមតែប្រមាណ2000 100មេហ្គាវ៉ាត់ប៉ុណ្ណោះមានន័យថាកម្ពុជាមានសមត្ថភាពផលិតថាមពលបានច្រើនលើសពីតម្រូវការប្រើប្រាស់ដូចនេះយ៉ាងពុំមានបញ្ហាខ្វះអគ្គិសនីនោះទេកត្រឹមចុងឆ្នាំ2022មានភូមិចំនួន13,923ស្មើនឹង98.27%បានតខ្សែបណ្ដាញអគ្គិសនីពីបណ្ដាញជាតិ សម្រាប់ប្រើប្រាស់រួចហើយគណៈនៅសាលភូមិត្រឹមតែ245ប៉ុណ្ណោះស្មើនឹង1.73%មិនតាន់តខ្សែបណ្ដាញអគិសនីពីបណ្ដាញជាតិដោយសារតែភូមិទាំងនោះនៅក្នុងតំបន់ប្រៃភ្នំដាច់ស្រយាល នៅរីបាយឲ្យភូមិខ្លះនៅលើផ្ទៃទឹកតំបន់កោះឬខ្លះភូមិเติបនៅក្នុងបង្កើថ្មីដែលគ្មានផ្លូវធ្វើដំណើរជាដាំប៉ុន្តែបន្ទប់3ជាភូមិទាំង245នោះมันធានទទួលបានប្រភពអក្សរសារពីបណ្ដាញជាតិក្តីក៏ភូមិមួយចំនួនបានទទួលការប្រកួតគង្គអក្សរសារពីប្រភពធម្មពលពលលឺព្រះអាទិត្យនោះហើយសម្រាប់តម្លៃអក្សរសារដែលកម្ពុងអនុវត្តចំពោះលំនូវឋានចាប់ពីឆ្នាំ2020ដល់បច្ចុប្បន្ននោះមាន ប្រើលើពី200គីឡូវ៉ាត់ម៉ោងក្នុងមួយខែតម្លៃ730រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងប្រើចាប់ពី51ដល់200គីឡូវ៉ាត់ម៉ោងក្នុងមួយខែតម្លៃ610រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងប្រើចាប់ពី11ទៅដល់50គីឡូវ៉ាត់ម៉ោងក្នុងមួយខែតម្លៃ480រៀលក្នុងមួយគីឡូវ៉ាត់ម៉ោង ប្រើម្លិះពី10គីឡូវ៉ាត់ម៉ោងក្នុងមួយខែតម្លៃ380រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងដល់ឡៃសម្រាប់អ្នកបូមទឹកធ្វើកសិកម្មនិងប្រើប្រាស់គ្រប់ប្រភេទក្នុងវិស័យកសិកម្មប្រើពេលយកចាប់ពីម៉ោង9ដល់ម៉ោង7ព្រឹកមានតម្លៃ480រៀលក្នុងមួយគីឡូវ៉ាត់ម៉ោង